លិខិតថ្វាយព្រះពរពីទូបង្គំខ្ញុំបាទសែមបូរានិងភារយាព្រមទាំងសហការីទូទួអនឡាញជាអំក្នុងឱកាសចម្រើនជន្មាយុព្រះអង្គម្ចាស់ស៊ីសុវត្ថិសិទ្ធិដែនថ្ងៃនេះទី 26 ខែតុលាឆ្នាំ2020ទូលបង្គំសូមសម្ដែងនៅទឹកចិត្តសប្បាយរីករាយចូលរួមអបអរសាទរនិងជូនពរជ័យសិរីមង្គលមហាប្រសើរសូមព្រះអង្គម្ចាស់ស៊ីសុវត្ថិសិទ្ធិដែននិងអ្នកម្នាងព្រមទាំងបុត្រីមានព្រះសុខភាពបរិបូរណ៍ព្រះកាយពលមាំមួនបញ្ញាញាណភ្លឺថ្លានិងព្រះជន្មាយុយឺនយូរដើម្បីជាម្លប់ដល់ប្រជាពលរដ្ឋកម្ពុជាទូលបង្គំសូមវិទំឡៃខ្ញុំសង្គមជាតិកាត់បន្ថយភាពក្រីក្រលើកកម្ពស់ជីវភាពរស់នៅរបស់ប្
ជាតិកិត្តិយសកិត្យានុភាពនៃព្រះរាជាណាចក្រកម្ពុជាទូលបង្គំនិងភរិយាសូមយកឱកាសដ៏សេរីមង្គលនេះបួងសួងដល់គុណបុណ្យព្រះរតនត្រ័យកែវទាំង3វត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកទេវតាថែរក្សាទឹកដីនៃព្រះរាជាណាចក្រកម្ពុជាសូមព្រះអង្គតាមជួយបីបាច់ថែរក្សាប្រទានពរជ័យសេរីសុស្ដីជ័យមង្គលគ្រប់ប្រការជូនដល់ ព្រះអង្គម្ចាស់ស៊ីសុវត្ថិសិទ្ធិដែននិងអ្នកមនាងព្រមទាំងបុត្រីជាទីស្រឡាញ់សូមបានប្រកបដោយពុទ្ធពរទាំងបួនប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្លៀនគ្លាតឡើយសូមទ្រង់យាងតតនិងទស្សនានៅព្រះសកលភាពចុះសួរសុខទុក្ខប្រជាពលរដ្ឋកម្ពុជាទូទាំងប្រទេសនិងការចែកអំណោយប្រជានុរាស្ត្ររងគ្រោះដោយសារជំនន់ទឹកភ្លៀងកាលពីថ្មីៗនេះ បានមកពីផ្ដាំផ្ញើពីប្រគល់ណាព្រះមហាក្សត្រនិងលោកម៉ែមកផ្ដាំសុខសុខបងប្អូនជាពលរដ្ឋទាំងអស់គ្នាបងប្អូនណាសហើយនឹងសូមជូនពរនៅប្រគេនពរដល់ទុកយាយទាំងអស់និងមានបងប្អូនតាមខ្លួនសូមឲ្យមានសុខភាពល្អចា៎ហើយមានជាអនុស្សាវរីយ៍ទីប្រជុំជននេះមានទាំងមីគីដ៏សង្អាតស្អាត សំខាន់គឺសឡាញ់ខ្លួនយើងការពារប្រជាពលរដ្ឋខ្លួនយើងឯខ្លួនយើងកុំចាញ់បោកគេឲ្យសោះឮទេបាទបងសាទូបងសាទូបងសាទូតាទេសនាកនឡងទេសនាកនឡងដីត្រកងណាកាយាភូមិផានភ្នំពេញជាទីប្រសា ជាមួយកលយ៉ាភ្នំពេញរាជធានីជាទីប្រជុំជននេះ ទីប្រសាគួរឲ្យចង់ដើរកំសាន្តជាមួយកល្យាណ